សូមគោរពជំរាបសួរនាងខ្ញុំឈ្មោះសយប៊ុននេនជាគ្រូបង្រៀនថ្នាក់ទី1នៅសាលាបឋមសិក្សាកំពង់ពពិលស្រុកពារាំងខេត្តព្រៃវែងថ្ងៃនេះនាងខ្ញុំសូមលើកយកមុខវិជ្ជាភាសាខ្មែរដែលយើងនឹងរៀនបន្តកាលពីថ្ងៃមុនគឺមេរៀនទី3ស្រៈអឺមេរៀននេះមានគោលបំណងចង់ឲ្យសិស្សចេះអាននិងសរសេរស្រៈអឺបានត្រឹមត្រូវនិងរហ័សចា៎អរគុណសួស្ដីកូនកូនជាទីស្រឡាញ់របស់អ្នកគ្រូតើថ្ងៃនេះកូនកូនសុខសប្បាយជាទេកូនចាអរគុណកូនសុខសប្បាយអញ្ចឹងអ្នកគ្រូក៏សុខសប្បាយដូចកូនកូនដែរណាអរគុណដើម្បីឲ្យបានសុខភាពល្អតើកូនត្រូវធ្វើដូចម្តេចកូនចាដើម្បីបានសុខភាពល្អយើងត្រូវប្រកាន់ក្បួនអនាម័យ3ប្រការទី1ហូបស្អាតទី2ផឹកស្អាតទី3នឹងរស់នៅស្អាតចាជាពិសេសជាងនេះទៅទៀតកូនត្រូវឧស្សាហ៍លាងសម្អាតដៃកូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូជាឬកលអកលដើម្បីឲ្យកូនជៀសផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺ COVID-19 ចាអរគុណមុននឹងចូលសិក្សាជាមួយអ្នកគ្រូតើកូនបានត្រៀមសម្ភារៈរួចរាល់ហើយឬនៅកូនចាសម្ភារៈរបស់កូនថ្ងៃនេះក៏មិនខុសពីថ្ងៃមុនដែរគឺមានដូចជាចាសិភៅសរសេរខ្មៅដៃជលប់បន្ទាត់ដីសចាក្តារឈ្នួនហ្វឺតកែបលុបជាពិសេសជាងនេះទៅទៀតកូនត្រូវមានសិភៅពីរក្បាលបន្ថែមទៀតណាចាកូនត្រូវមានសិភៅភាសាខ្មែរសិក្សាគោថ្នាក់ទី1និងសិភៅភាសាខ្មែរសិភៅជំនួយថ្នាក់ទី1ភាគទី1ចាចូលកូនកូនត្រៀមសម្ភារៈដែលអ្នកគ្រូបានរៀបរាប់ខាងលើយកមកដាក់ចិត្តខ្លួនដើម្បីចូលរៀនជាមួយអ្នកគ្រូទាំងអស់គ្នាណាចាអរគុណកូនកូនអ្នកគ្រូសង្ឃឹមថាកូនកូនប្រកបជាបានត្រៀមសម្ភារៈដាក់ក្បែរខ្លួនរួចរាល់ហើយចាកាលពីថ្ងៃម្សិលមិញមានកូនកូនណានៅចាំទេតើអ្នកគ្រូដាក់អ្វីឲ្យកូនកូនចាអ្នកគ្រូបានដាក់កិច្ចការផ្ទះឲ្យកូនធ្វើណោះតើកូនកូនបានធ្វើកិច្ចការផ្ទះរួចរាល់ហើយឬនៅចាបានធ្វើកិច្ចការផ្ទះរួចហើយកូនណោះឥឡូវកូនកូនលើកសៀវភៅកិច្ចការផ្ទះរបស់កូនឡើងដើម្បីផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនៅលើក្តារខៀនណាចាកូនលើកសិភើកិច្ចការផ្ទះរបស់កូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចាអរគុណកូនយ៉ាងកាលពីថ្ងៃម្សិលមិញអ្នកគ្រូឲ្យកូនកូនសរសេរស្រៈចំនួនចាចំនួន5ដងគឺស្រៈដូចគ្នាកូនណោះកូនផ្ទៀងផ្ទាត់មើលតើកូនសរសេរបានគ្រប់ចំនួន5ដងនៅកូនចាអរគុណកូនឥឡូវកូនកូនត្រៀមខ្លួនអានស្រៈដែលយើងបានសរសេរកាលពីថ្ងៃម្សិលមិញណាចាអ្នកគ្រូជាអ្នកចង្អុលកូនកូនត្រៀមខ្លួនអានចាចាប់ផ្ដើមចាអរគុណកូនកូនអញ្ចឹងកាលពីថ្ងៃម្សិលមិញគឺអ្នកគ្រូបានដាក់កិច្ចការផ្ទះជូនកូនគឺស្រៈអើណាឲ្យកូនសរសេរស្រៈអើចំនួន5ដងហើយសរសេរម្ដងអានម្ដងចាអរគុណអញ្ចឹងកូនកូនដែលផ្ទៀងផ្ទាត់ចាកិច្ចការផ្ទះរបស់យើងត្រឹមត្រូវដោយអ្នកគ្រូគឺពិន្ទុរបស់កូនស្មើនឹងពិន្ទុ10ណាចាអរគុណកូនបន្ទាប់ពីកិច្ចការផ្ទះទៅតើអ្នកគ្រូនឹងមានអ្វីយ៉ាងមកបង្ហាញកូនបន្តទៀតកូនចាំមើលទាំងអស់គ្នាណាចាកូនទុកសភើកិច្ចការផ្ទះកូននៅលើតុកូនចាំមើលតើអ្នកគ្រូមានអ្វីយ៉ាងមកបង្ហាញកូនបន្តចា1 2 3 ten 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 ចាគឺអ្នកគ្រូមានបានអសររូបភាពដែលយើងបានរៀនកាលពីថ្ងៃមុនរួចហើយកូនណោះចាហើយក៏បានធ្វើសញ្ញា
ចាកាលពីថ្ងៃមុនរួចរាល់ហើយដែរឥឡូវកូនកូនត្រៀមខ្លួនណាដើម្បីធ្វើសញ្ញាទៅតាមបណ្ណសរុបភាពដែលអ្នកគ្រូបានបង្ហាញជូនកូនចាត្រៀមខ្លួនរួចរាល់ហើយឬនៅកូនចាប់ផ្ដើមចាម្ដងទៀតចាអរគុណកូននេះគឺចាគឺស្រអូដូចជាពាកកោម៉ាណាចាកូនត្រៀមខ្លួនធ្វើសញ្ញាបន្តតាមស្រៈដែលអ្នកគ្រូបានបង្ហាញជូនកូនចាប់ផ្ដើមម្ដងទៀតកូនចាអរគុណកូននេះគឺស្រៈចាគឺស្រៈអូដូចជាពាកកោណាចាកូនត្រៀមធ្វើសញ្ញាតាមបានអសរុបភាពយើងបន្តទៀតចាប់ផ្ដើមម្ដងទៀតកូនចាផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចានេះគឺស្រៈអីដូចជាពាកត្រីចាអរគុណឥឡូវកូនត្រៀមខ្លួនបន្តចាដើម្បីធ្វើចលនាណាចាប់ផ្ដើមចាម្ដងទៀតកូនចានេះគឺស្រៈស្រៈអ៊ូកូនណាចាស្រៈអ៊ូកូនមើលម្នាក់គ្រូអ្នកគ្រូនឹងធ្វើកាយវិការជូនកូនចាស្រៈអ៊ូដូចជាពាកខួរចាស្រៈអ៊ូដូចជាពាកខួរឥឡូវកូនកូនត្រៀមចាធ្វើបន្តទៀតណាទៅតាមបានអសរុបភាពដែលអ្នកគ្រូបានបង្ហាញជូនកូនចាចាប់ផ្ដើមម្ដងទៀតកូនចាអរគុណកូននេះគឺស្រៈស្រៈអើស្រៈអើដូចជាពាកពាកដើចាអរគុណកូនកូនដែលបានចូលរួមធ្វើសញ្ញាទៅតាមបានអសរុបរូបភាពរបស់យើងណាចាអញ្ចឹងអ្នកគ្រូនឹងនាំកូនកូនទៅលេងល្បែងបន្តទៀតកូនចង់លេងល្បែងជាមួយអ្នកគ្រូឯកូនចាឥឡូវកូនកូនត្រៀមមើលតើអ្នកគ្រូមានល្បែងអ្វីសម្រាប់មកឲ្យកូនចូលរួមលេងជាមួយអ្នកគ្រូចាំមើលទាំងអស់គ្នាណាចាកូនបានមកកដាខៀនអ្នកគ្រូនាំកូនលេងល្បែងទូសទូសទាយណាឥឡូវកូនចាំទូសទាយរូបដែលអ្នកគ្រូបានបង្ហាញកូនចាកូនចាំទូសទាយមើលតើជារូបអ្វីណាចាឥឡូវកូនមើលទាំងអស់គ្នាចាំទូសទាយចាកូនទាយមើលកូនតើរូបដែលអ្នកគ្រូបានបង្ហាញជារូបអ្វីចាឥឡូវទូទាយទាំងអស់គ្នាហើយចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណាពេលដែលអ្នកគ្រូបង្ហាញតើកូនទូទាយបានត្រឹមត្រូវដែរឬទេណាចាឥឡូវកូនត្រៀមមើលទាំងអស់គ្នា1 2 3ចារូបអ្វីកូនចាគឺរូបអីកូនកូនគិតមើលកូនស្រាប់ស្គាល់អត់អ្នកគ្រូបတ်ជូននៅលើក្តារខៀនចាកូនបានមកក្តារខៀនមកចាគឺរូបឆ្កែតឿកូនណាចារូបឆ្កែចាឆ្កែនេះគឺយើងឃើញហើយវារៀងតឿណាកូនណាចាអញ្ចឹងតែបកកូនមានឆ្កែតឿអត់ចាកូនចិញ្ចឹមឆ្កែតឿដែរណាចាសត្វឆ្កែមានជើងចំនួនប៉ុន្មានកូនដឹងអត់ចាមានជើងចំនួន4ណាចាឥឡូវកូនស្ដាប់ទាំងអស់គ្នាណាចានេះគឺឆ្កែតែវាតឿកូនណាឥឡូវកូនស្ដាប់ជើងចុងក្រោយគឺតឿចាកូនស្ដាប់ម្ដងទៀតណាតឿចាឥឡូវកូនគិតតិចមើលតា
ជាងទឿអត់មានសូរចុងអ្វីកូនចាព្យាងទឿគឺមានសូរចុងអឺអរគុណឥឡូវកូនកូនចាកូនត្រៀមខ្លួនបន្លឺសូរអឺជាមួយអ្នកគ្រូណាចាអឺអរគុណឥឡូវកូនកូនបន្លឺសូរអឺដោយខ្លួនឯងចាប់ផ្ដើមចាពូកែពូកែមែនតើកូនកូនរបស់អ្នកគ្រូចាបន្ទាប់ទីនេះអ្នកគ្រូនឹងនាំកូនកូនទៅលេងល្បែងមួយទៀតគឺល្បែងបាបចាស់ឬឬទេចាមុននឹងលេងល្បែងអ្នកគ្រូណែនាំកូនសិនកូនមើលមកអ្នកគ្រូចាល្បែងបាបចាស់ឬទេពេលដែលអ្នកគ្រូបន្លឺសូរចុងអឺគឺយើងធ្វើដៃងក់ចុះក្រោមណាក្តាប់ដៃឲ្យងក់ចុះក្រោមពេលដែលអ្នកគ្រូបន្លឺសូរមិនមានសូរចុងអឺទេគឺយើងលើកដៃឡើងលើក្រវីតនេះកូនចាម្ដងទៀតពេលដែលអ្នកគ្រូបន្លឺសូរចុងអឺគឺយើងយកដៃងក់ចុះក្រោមពេលដែលអ្នកគ្រូបន្លឺសូរចុងអឺទេគឺកូនលើកដៃឡើងលើហើយក្រវីណាចាឥឡូវកូនកូនត្រៀមមើលអ្នកគ្រូអ្នកគ្រូធ្វើបង្ហាញកូនសិនចាតើចាម្ដងទៀតណាតើចាឌឿឌឿចាអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនចាត្រៀមខ្លួនលេងល្បែងបាត់ចាឬកទេជាមួយអ្នកគ្រូណាចាកូនលើកដៃកូនដើម្បីត្រៀមណាស្ដាប់សូរពេលដែលអ្នកគ្រូបន្លឺយើងនឹងធ្វើឲ្យត្រូវតាមអ្វីដែលអ្នកគ្រូបានណែនាំកូនណាចាកូនធ្វើព្រមគ្នាជាមួយអ្នកគ្រូចាប់ផ្ដើមគឺម្ដងទៀតណាគឺបើចាម្ដងទៀតកូនបើចាអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនលេងល្បែងបាត់ចាឬទេដែលខ្លួនឯងអ្នកគ្រូជាអ្នកបន្លឺសូរចាកូនជាអ្នកធ្វើសញ្ញាតាមណាឥឡូវកូនបិទភ្នែកទាំងអស់គ្នាចាកុំលួចមើលគ្នាកូនណាបិទភ្នែកត្រៀមចាប់ផ្ដើមចែចែចាបន្តគឺចាគឺបន្តទៀតកូនសួរសួរកៃចាកៃជឿជឿចាអរគុណកូនកូនអ្នកគ្រូសង្កេតឃើញកូនធ្វើបានត្រឹមត្រូវចាទាំងអស់គ្នាណាឥឡូវកូនបើកភ្នែកឡើងចាកូនលើកដៃឡើងលើអបអសតើចាកូនលើកដៃឡើងលើដូចគ្រូហៅថាអបអសតើណាម្ដងទៀតអបអសតើចាអរគុណកូនកូនយ៉ាងពេលដែរអ្នកគ្រូនាំកូនលេងល្បែងមិញចំនួនប្រមាណកូនចាគឺចំនួន2ណោះតើល្បែងអីខ្លះកូនអាចរៀបរាប់ឡើងវិញបានទេចាគឺល្បែងទី1ចាមានឈ្មោះថាល្បែងទូទីល្បែងទី2គឺល្បែងបាត់ចាស់ឬឬទេកូនណោះចាអញ្ចឹងយើងលេងល្បែងយើងគ្រាន់បានតែឮសូរទេកូនណោះតើកូនឮសូរចុងអ្វីមិញហ៎ចាគឺឮសូរចុងអឺ
អញ្ចឹងអ្នកគ្រូនឹងនាំកូនកូនចាទៅឲ្យស្គាល់រូបរាងសូអឺតើរូបរាងសូអឺមានរូបរាងបែបណាហើយស្រស់ស្អាតដូចដេចណាឥឡូវកូនកូនបានមកក្តាខៀនអ្នកគ្រូនឹងបង្ហាញរូបរាងសូអឺដល់កូនណាចាកូនចាំមើលទាំងអស់គ្នាចាកូនមើលរូបរាងសូអឺរបស់យើងចាឥឡូវកូនកូនស្ដាប់អ្នកគ្រូអានសិនណាស្រាក់អឺចាកូនស្ដាប់ម្ដងទៀតបែបមកក្តាខៀនស្រាក់អឺចាកូនកូនចូលរួមអានស្រាក់អឺជាមួយអ្នកគ្រូចាប់ផ្ដើមស្រាក់អឺម្ដងទៀតណាចាស្រាក់អឺអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនអានស្រាក់អឺដោយខ្លួនឯងចាប់ផ្ដើមចាអរគុណកូនយ៉ាងថ្ងៃនេះអ្នកគ្រូរៀនមេរៀនទី3ស្រាក់អ្វីដែរកូនចាអ្នកគ្រូរៀនមេរៀនទី3គឺស្រាក់អឺណាចាស្រាក់អឺចាអញ្ចឹងស្រាក់អឺគឺមានទីតាំងចាគឺនៅសងខាងតួអក្សរណាចានេះគឺស្រាក់អឺកូនណាអញ្ចឹងពេលដែលអ្នកគ្រូដាក់ប្រអប់នេះគឺសម្រាប់ដាក់តួអក្សរណាចាឥឡូវកូនកូនបានមកក្តាខៀនដើម្បីត្រៀមស្ដាប់អ្នកគ្រូអានចំណងជើងឲ្យកូនណាចាមេរៀនទី3ស្រាក់អឺអរគុណឥឡូវកូនកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមមេរៀនទី3ស្រាក់អឺចាអរគុណកូនកូនញ៉ឹងកូនកូនក្រឡេកមើលជុំវិញថ្នាក់យើងមើលមានស្រាក់អឺឯកូនចាអរគុណអញ្ចឹងស្រាក់អឺមិនមែននៅតែនៅក្នុងថ្នាក់យើងទេណាអាចមាននៅកន្លែងផ្សេងផ្សេងទៀតអញ្ចឹងកូនអាចរកស្រាក់អឺនៅតាមចាក្នុងសិភើផ្សេងផ្សេងឬក៏ក្នុងកសែតឬទស្សនាបដីកូនណាចាឥឡូវអ្នកគ្រូនៅមានស្រាក់អឺមួយទៀតដែរដល់ភ្ជាប់ជាមួយនឹងរូបភាពកូនចង់ដឹងទេតើស្រាក់អឺរបស់អ្នកគ្រូភ្ជាប់នឹងរូបអ្វីណោះចាឥឡូវកូនមើលមកក្តាខៀនទាំងអស់គ្នាចា1 2 3តេនតេនតេនចាស្រាអឺរបស់អ្នកគ្រូកូនមើលមានរូបអ្វីនៅពីក្រោយកូនចាគឺរូបឆ្កែកូនណាតើឆ្កែហ្នឹងយ៉ាងម៉េចមកញ៉ោពេលអ្នកគ្រូបានបង្ហាញកូនពីលើកដំបូងហ៎ចាគឺឆ្កែតឿកូនណាចាអញ្ចឹងស្រាអឺដូចជាពាក្យតឿណាឥឡូវអ្នកគ្រូបတ်ជូនកូននៅលើក្តារខៀនចាឥឡូវកូនកូនមើលមកអ្នកគ្រូនឹងធ្វើចាធ្វើសញ្ញាចលនាតាមស្រាក់អឺចាដែលមានរុកឆ្កែតឿណាចាអញ្ចឹងស្រាក់អឺដូចជាពាក្យតឿចាអ្នកគ្រូលើកដៃស្ដាំដៃម្រាមទាំង4របស់អ្នកគ្រូគឺមានកូនដៃនាងដៃដៃកណ្ដាលនិងដៃចង្អុលគឺអ្នកគ្រូចាកងកបែរទៅឆ្វេងចំណែកមេដៃគឺអ្នកគ្រូដាក់ត្រង់ណាចាឥឡូវកូនចាំមើលទាំងអស់គ្នាស្រាក់អឺដូចជាពាក្យតឿចាកូនមើលម្ដងទៀតណាកូនដាក់ដៃដូចអ្នកគ្រូកូនមើលមកអ្នកគ្រូសិនចាអញ្ចឹងចង្អុលដៃយើងគឺចាមេដៃរបស់យើងគឺត្រង់ឡើងទៅលើណាចង្អុលដៃនិងដៃផ្សេងទៀតគឺយើងកងកចាបែរទៅឆ្វេងម្ដងទៀតណាកូនមើលមកអ្នកគ្រូស្រាក់អឺដូចជាពាក្យត
តឿចាអរគុណកូនកូនឥឡូវកូនក្រោកឡើងកូនលើកដៃស្ដាំរបស់កូនកូនយកម្រាមទាំង4ចាកងកឲ្យខ្ពស់ជាងកដៃកូនណាហើយបែរទៅឆ្វេងដោយមេដៃត្រង់ទៅទៅលើចាឥឡូវចាប់ផ្ដើមថាជាមួយអ្នកគ្រូស្រាក់អឺដូចជាពាកតឿចាអរគុណកូនកូនឥឡូវកូនកូនចូលរួមធ្វើសញ្ញាចាដោយខ្លួនដោយខ្លួនឯងចាចាប់ផ្ដើមចាអរគុណកូនចាអញ្ចឹងពាកតឿកូនពាកតឿមានសូរចុងចុងអឺណាចាឥឡូវកូនស្ដាប់ម្ដងទៀតពាកតឿមានសូរចុងអឺកូនកូនចូលរួមបន្លឺសូរជាមួយអ្នកគ្រូចាប់ផ្ដើមពាកតឿមានសូរចុងអឺចាកូនថាដោយខ្លួនឯងចាអរគុណកូនកូនកូនតែដៃម្ដង2ដងចាអញ្ចឹងយើងបានឃើញរូបរាងស្រាអឺឯកូនណាតើកូនអត់ទាន់ចេះសរសេរស្រាអឺមិនអញ្ចឹងហ៎ចាអញ្ចឹងអ្នកគ្រូនឹងនាំកូនឲ្យចេះសរសេរស្រាអឺណាដោយអ្នកគ្រូសរសេរស្រាអឺមួយទៀតដែលមានចលនាកូនមើលក្តារខៀនទាំងអស់គ្នាចាដើម្បីចេះសរសេរស្រាអឺចារហ័សហើយស្អាតទៀតណាចាកូនបានមកក្តារខៀនយកស្រាអឺរបស់អ្នកគ្រូចាទី1គឺអ្នកគ្រូកោងចាកូនមើលមកក្តារខៀនកោងនេះគឺចលនាទី1ចាត្រង់ទៅលើចាកូនមើលតួណាបន្តត្រង់ពីក្រោមឡើងទៅលើចលនាទី2ចាបន្តកាច់ចានេះបន្តកាច់ដែលយើងបានរៀនកាលពីថ្ងៃមុនណាចាបន្តកាច់គឺចលនាទី3ចាបន្តត្រង់មួយទៀតពីលើចុះក្រោមចាពីលើចុះក្រោមគឺចលនាទី4កោងផ្ងាចាកោងផ្ងាគឺចលនាទី5ណាចាចលនាទី5ចាបន្តត្រង់ពីក្រោមឡើងទៅលើចលនាទី6ចាកូនចាំរាប់ចលនារបស់ស្រាអឺមានប្រមាណចលនាណាចាកោងផ្កាប់ចលនាទី7ចាកោងផ្កាប់មួយទៀតគឺពីឆ្វេងទៅស្ដាំចលនាទី8ចាចលនាទី8បន្តកោងដែរពីលើចុះក្រោមចាចលនាទី9ចាចលនាទី9គឺកោងពីលើចុះក្រោមណាចាបន្តកោងមួយទៀតចាកោងមួយទៀតគឺចលនាទី10ចាអញ្ចឹងកូនអាចនិយាយឡើងវិញបាននេះកូនតើស្រឺយើងមានប៉ុន្មានចលនាកូនចាស្រឺរបស់យើងមាន10ចលនាណាកូនលើកម្រាមដៃរបស់កូនទាំងសងខាងគឺ10ណាអញ្ចឹងស្រឺរបស់យើងគឺមាន10ចលនាចាឥឡូវកូនត្រៀមដៃស្ដាំចង្អុលដៃដើម្បីសរសេរស្រឺនៅលើខ្ចោះជាមួយអ្នកគ្រូដោយយើងសរសេរបណ្ដាយើងថាចលនាបណ្ដាកូនណាចាត្រៀមរីរោហើយរីនៅកូនចាចាប់ផ្ដើម1កោងចា2បន្តត្រង់ពីក្រោមឡើងទៅលើ
3បន្ទាត់កាច់4បន្ទាត់ត្រង់ពីលើចុះក្រោម5កោងផ្ងា6បន្ទាត់ត្រង់ពីក្រោមឡើងទៅលើ7កោងផ្កាប់8កោងផ្កាប់ពីឆ្វេងទៅស្ដាំ9បន្ទាត់កោងពីលើចុះក្រោម10កោងពីលើចុះក្រោមស្រាក់អឺចាអរគុណកូនកូនដែលលើកូនកូនត្រៀមសិភើរបស់យើងណាកូនបើកសិភើជំនួយឬក៏សិភើសិក្សាគោលចាកូនប្រើសិភើទាំងពីរណាបើកូនណាមិនមានសិភើជំនួយទេកូនប្រើសិភើសិក្សាគោលណាគឺបើកចំមេរៀនទី3គឺស្រាក់អញ្ចឹងកូនកូនស្វែងរកស្រាក់ដែលយើងរៀនអំបញ្ញមិញនេះគឺស្រាក់អឺណាដែលមានចលចលនាចាកូនអាចយកចង្អុលដៃរបស់កូនកូនដាក់ឲ្យចំស្រាក់អឺដែលមានចលនាគឺចាប់ពីចលនាទី1កូនណាចាចំណែកឲ្យកូនកូនដែលមានសិភើជំនួយកូនលើកសិភើជំនួយកូនឡើងចាគឺទំព័រទី28ដែលមានលេខទំព័រលេខ2និងលេខ8កូនមើលស្រាក់អឺដែលមានចលនាដែរណាគឺកូនដាក់ឲ្យចំចលនាទី1ហើយចាំថាជាមួយអ្នកគ្រូដាក់ចង្អុលដៃរបស់អ្នកគ្រូនៅលើក្តារខៀនចាកូនមើលទាំងអស់គ្នាចាដាក់ដូចអ្នកគ្រូនៅកូនដាក់នៅលើសិភើកូនណាចាឥឡូវយើងចាប់រាប់ទាំងអស់គ្នា1កោង2បន្តត្រង់ពីលើពីក្រោមទៅលើ3បន្តកាច់4បន្តត្រង់5កោងផ្ងា6បន្តត្រង់ពីក្រោមឡើងទៅលើ7កោងផ្កាប់8កោងផ្កាប់ពីឆ្វេងទៅស្ដាំ9ខ្សែកោង10ចាកោងចលនាទី10គឺយើងអានថាស្រាក់អឺចាអញ្ចឹងស្រាក់អឺរបស់យើងអ្នកគ្រូប្រាប់ម្ដងទៀតគឺមាន10ចលនាកូនណាចាអញ្ចឹងកូនកូនទុកសិភើនៅលើតុកូនត្រៀមក្តារឈ្នួនដីសរឬក៏ First ចាដើម្បីសរសេរស្រាក់អឺណាប៉ុន្តែកូនសរសេរស្រាក់អឺទី1ដែលអ្នកគ្រូបានសរសេរគឺស្រាក់អឺដោយមិនមានចលនាកូនណាចាកូនត្រៀមខ្លួនរួចរាល់ហើយឬនៅអរគុណចាប់ផ្ដើមសរសេរចាប់ផ្ដើមកូនសរសេរកូនអានផងណាចាអរគុណកូនកូនលើកឡើងកូនអានឲ្យអ្នកគ្រូស្ដាប់ម្ដងទៀតមើលកូនចាពូកែមែនតើកូនកូនរបស់អ្នកគ្រូចាឥឡូវអ្នកគ្រូនឹងឲ្យកូនកូនសរសេរស្រាអឺបន្ថែមទៀតណាដើម្បីឲ្យកូនកាន់តែចាសរសេរបានរហ័សហើយស្អាតណាឥឡូវកូនកូនលោកចាកូនលើកក្តារឈ្នួនទៅទេឲ្យអ្នកគ្រូមើលសិនដើម្បីយើងឲ្យសរសេរស្មើគ្នាណាចាំមើលតើកូនណាសរសេរឲ្យមុនគេណាចាត្រៀមខ្លួនចាអ្នកគ្រូឲ្យកូនកូនសរសេរស្រឺឲ្យបានចំនួន3ដងកូនណាដោយសរសេរ1អាន1ចាប់ផ្ដើមចាកូនសរសេរស្រឺ1អាន1រួចរាល់ហើយឬនៅកូនអរគុណកូនលើកឡើងទាំងអស់គ្នាចាពូកែមែនតើកូនកូនរបស់អ្នកគ្រូឥឡូវកូនអានមើលកូនចាល្អណាស់កូនឥឡូវកូនតាក់ដៃម្ដងពីរដងចាអញ្ចឹងកូនទុកដាក់ឈ្នួនសិនកូនណាដាក់លើតុក
ឥឡូវយើងបានសរសេរស្រអឺហើយគឺណោះហើយក៏ចេះអានស្រអឺដែរឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅផ្សំប្រកបសូរដោយប្រើដៃណាដែលមានសូរអឺនឹងសូរដតៃទៀតដោយប្រើដៃឥឡូវកូនកូនមើលមកអ្នកគ្រូនឹងផ្សំប្រកបចាបង្ហាញជូនកូនសិនចាចអឺជឺម្ដងទៀតចអឺជឺអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនផ្សំប្រកបសូរដោយប្រើដៃជាមួយអ្នកគ្រូណាកូនក្រោកឡើងកូនត្រៀមដៃទាំងសងខាងណាគឺដៃស្ដាំនិងដៃឆ្វេងចាហើយយើងនឹងប្រកបសូរឲ្យស្មើគ្នាចាត្រៀមខ្លួនរួចរាល់ហើយឬនៅអរគុណចាប់ផ្ដើមឆអឺឈឺម្ដងទៀតឆអឺឈឺអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនផ្សំប្រកបសូរដោយប្រើដៃដោយខ្លួនដោយខ្លួនឯងណាចាត្រៀមកអឺម្ដងទៀតកអឺចាំជើងបន្តខអឺម្ដងទៀតណាខអឺអរគុណកូនកូនដែលបានចូលរួមផ្សំប្រកបសូរដោយប្រើដៃជាមួយអ្នកគ្រូឥឡូវអ្នកគ្រូនឹងនាំកូនទៅអានព្យាង្គដោយប្រើអក្សរចល័តវិញម្ដងណាឥឡូវកូនចាំមើលទាំងអស់គ្នាតើអ្នកគ្រូមានព្យាង្គអ្វីខ្លះចាចាឥឡូវកូនមើលអ្នកគ្រូអានឲ្យកូនសិនណាឲ្យកូនស្ដាប់កូនមើលទាំងអស់គ្នាកអឺកចាម្ដងទៀតកអឺកអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនអានអក្សរចល័តចាអានព្យាង្គដោយប្រើអក្សរចល័តជាមួយអ្នកគ្រូឥឡូវអ្នកគ្រូនឹងដូរតួអក្សរកតើអ្នកគ្រូនឹងមានតួអក្សរអ្វីបន្តទៀតចាចាអរគុណកូនត្រៀមខ្លួនអានឲ្យព្រមជាមួយអ្នកគ្រូណាចាប់ផ្ដើមខអឺខម្ដងទៀតខអឺខចាអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនអានព្យាង្គដោយប្រើអក្សរចល័តដោយខ្លួនឯងណាអញ្ចឹងអ្នកគ្រូដូរតែតួអក្សរទេចំណែកស្រៈគឺអ្នកគ្រូចាគឺអ្នកគ្រូអត់ដូរទេកូនណាឥឡូវកូនចាំមើលទាំងអស់គ្នាតើអ្នកគ្រូដូរអក្សរខទៅជាតួអក្សរអ្វីណាចាអរគុណឥឡូវកូនត្រៀមចាប់ផ្ដើមចាម្ដងទៀតកូនអរគុណផ្ទៀងផ្ទាត់ណាចអឺជឺចាម្ដងទៀតចអឺជឺចាឥឡូវកូនចាំអានព្យាង្គបន្តដោយប្រើអក្សរចល័តដែរអ្នកគ្រូដូតួអក្សរចចាបន្តទៀតជាតួអក្សរអ្វីណាចាត្រៀមខ្លួនអានចាប់ផ្ដើមអ
អរគុណកូនម្ដងទៀតចាផ្ទៀងផ្ទាត់ឆអឺឈើចាម្ដងទៀតណាឆអឺឈើអរគុណកូនកូនដែលបានចូលរួមចាអានព្យាងដោយប្រើអក្សរចល័តជាមួយអ្នកគ្រូកូនតេដៃម្ដង2ដងចាអញ្ចឹងយើងបានអានព្យាងដោយប្រើអក្សរចល័តរួចរាល់ហើយឥឡូវអ្នកគ្រូនឹងនាំកូនកូនទៅអានព្យាងបន្ថែមទៀតចាគឺអាននៅលើក្តារខៀនវិញម្ដងណាកូនក្រឡេកមើលក្តារខៀនកូនចាំមើលតើអ្នកគ្រូមានព្យាងអ្វីបន្តទៀតណាចាកូនមើលមកក្តារខៀនចាអរគុណកូនឥឡូវកូនកូនត្រៀមស្ដាប់អ្នកគ្រូអានសិនណាចាកអឺកម្ដងទៀតកអឺកអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនអានព្យាង្គទី2ជាមួយអ្នកគ្រូណាចាកូនត្រៀមខ្លួនអានព្យាង្គទី2ជាមួយអ្នកគ្រូចាអរគុណកូនចាប់ផ្ដើមអានចាប់ផ្ដើមខអឺខម្ដងទៀតខអឺខអរគុណឥឡូវព្យាងជាបន្តបន្ទាប់កូនកូនត្រៀមខ្លួនអានឲ្យខ្លួនឯងណាអ្នកគ្រូជាអ្នកសរសេរឲ្យចង្អុលកូនមើលក្តារខៀនចាតើអ្នកគ្រូមានព្យាងអ្វីបន្តចាកូនបានមើលក្តារខៀនកូនត្រៀមអានទាំងអស់គ្នាអរគុណកូនចាប់ផ្ដើមអានចាប់ផ្ដើមម្ដងទៀតចាផ្ទៀងផ្ទាត់ចអឺជឺម្ដងទៀតណាចអឺជឺចៃឡើយនៅសារមួយព្យាងទៀតកូនត្រៀមខ្លួនអានទាំងអស់គ្នាតើអ្នកគ្រូមានព្យាងអ្វីបន្តទៀតកូនបែរមកក្តារខៀនអរគុណកូនត្រៀមអានចាប់ផ្ដើមម្ដងទៀតចាផ្ទៀងផ្ទាត់ឆអឺឈើម្ដងទៀតណាឆអឺឈើចាអរគុណកូនកូនឥឡូវកូនកូនបានអានចាអានព្យាង្គនៅលើក្តារខៀនរួចហើយឥឡូវកូនសាក់អានចាអានព្យាង្គម្ដងទៀតចាឥឡូវកូនសាក់អានម្ដងទៀតណាដោយមិនផ្សំប្រកបណាចាចាប់ដើមចាអរគុណកូនកូនអញ្ចឹងយើងបានអានព្យាង្គរួចរាល់ហើយណាឥឡូវអ្នកគ្រូនឹងនាំកូនអានព្យាង្គបន្តទៀតគឺនៅក្នុងសៀវភៅជំនួយវិញម្ដងណាកូនកូនដែលមានសៀវភៅជំនួយកូនលើកសៀវភៅជំនួយរបស់កូនឡើងច
ចាកូនលើកសិភៅជំនួយរបស់កូនកូនមើលនៅទំព័រដដាគឺតារាងអានព្យាងតារាងទី1ណាតារាងជួរជួរឈើណាចាអ្នកគ្រូណែនាំកូនម្ដងទៀតកូនមានសិភៅជំនួយកូនលើកសិភៅរបស់កូនចាអានតារាងជួរឈើដល់យកចង្អុលដៃចង្អុលអានណាចំណែកឯកូនកូនដែលមិនមានសិភៅជំនួយទេកូនកូនត្រៀមចាត្រៀមខ្លួនអានព្យាងចានៅតារាងនៅលើក្តារខៀនជាមួយអ្នកគ្រូណាចាកូនបានមកក្តារខៀនកូនកូនបានមកមើលក្តារខៀនចាអញ្ចឹងគឺតារាងរបស់អ្នកគ្រូគឺដូចតារាងរបស់កូនដែលអ្នកគ្រូបានបង្ហាញមិញហ្នឹងយើងមើលមកក្តារខៀនអ្នកគ្រូនឹងចង្អុលណាចង្អុលដៃរបស់អ្នកគ្រូចង្អុលតួអក្សរហើយនឹងចាផ្សំជាមួយនឹងស្រៈណាកូនមើលសិនអ្នកគ្រូអានជាគំរូកអឺកើតើនេះកូនម្ដងទៀតកអឺកើអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនអានជាងជាបន្តបន្ទាប់ដោយខ្លួនឯងណាហើយចាំទៀងទាត់ជាមួយអ្នកគ្រូចាចាប់ផ្ដើមម្ដងទៀតចាទៀងផ្ទាត់ខអឺខចាម្ដងទៀតណាខអឺខកូនចាម្ដងទៀតផ្ទៀងផ្ទាត់ចអឺជឺចាចអឺជឺចាមួយព្យាង្គទៀតចាប់ផ្ដើមម្ដងទៀតផ្ទៀងផ្ទាត់ឆអឺឈឺឆអឺឈឺអរគុណកូនកូនអញ្ចឹងកូនកូនពេលដែលនៅផ្ទះកូនកូនចូលរួមចាអានព្យាង្គនៅតារាងទី1របស់យើងនៅក្នុងសិភៅជំនួយជាមួយនឹងប៉ាម៉ាឬក៏បងប្អូនយើងបន្ថែមទៀតណាអរគុណអញ្ចឹងបន្តពីការអានព្យាង្គនៅតារាងទី1កូនកូនក្រឡេកមើលតារាងខាងក្រោមណាចាគឺតារាងទី2កូនមើលមកចានៅក្នុងតារាងទី2របស់កូនគឺយើងឲ្យឈ្មោះថាតារាងជួរជួរដេកណានេះគឺតារាងជួរដេកអញ្ចឹងកូនអាចយកចង្អុលដៃណាដើម្បីត្រៀមអាននៅពេលបន្តិចទៀតអ្នកគ្រូនឹងណែនាំកូនបន្ថែមនៅលើក្តារខៀនណាចំណែកកូនកូនដែលមិនមានសិភៅជំនួយទេកូនត្រៀមខ្លួនចាអានតារាងជួរដេកគឺតារាងទី2ជាមួយអ្នកគ្រូនៅលើក្តារខៀនណាចាកូនបែរមកក្តារខៀនអ្នកគ្រូនឹងបង្ហាញតារាងទី2ជូនកូនចាកូនបាយមកក្តារខៀនមកកូនអរគុណកូនកូនឥឡូវកូនត្រៀមមើលទាំងអស់គ្នាណាចាឥឡូវកូនពិនិត្យមើលសិនទៅរីករាល់ហើយឬនៅកូនច
ចាអញ្ចឹងការអានគឺយើងមានចਿੰញជាអ្នកតែមួយទេគឺអក្សរកណាដែលផ្សំជាមួយនឹងស្រៈដែលយើងបានរៀនកាលពីថ្ងៃមុនមុនគឺចាប់ពីស្រៈអារហូតដល់ស្រៈអឺចាដែលយើងនឹងកំពុងតែរៀននេះណាឥឡូវកូនកូនមើលមកអ្នកគ្រូអ្នកគ្រូចាអានឲ្យកូនស្ដាប់សិនកអាកាម្ដងទៀតកអាកាចាអញ្ចឹងកូនកូនអានដោយប្រើចង្អុលដៃណាឥឡូវកូនកូនត្រៀមខ្លួនអានចាព្យាងនៅតារាងទី2ដល់ខ្លួនឯងអ្នកគ្រូជាអ្នកចង្អុលចាកូនចាប់ផ្ដើមអានចាប់ផ្ដើមម្ដងទៀតចាផ្ទៀងផ្ទាត់កអេកេម្ដងទៀតណាកអេកេចាកូនម្ដងទៀតចាផ្ទៀងផ្ទាត់កអីកៃចាកអីកៃចាកូនម្ដងទៀតផ្ទៀងផ្ទាត់កអឺកើចាកអឺកើចាកូនដងទៀតផ្ទៀងផ្ទាត់កអឺកើចាកអឺកើចាកូនម្ដងទៀតចាផ្ទៀងផ្ទាត់កអូកូចាកអូកូកូនចាម្ដងទៀតណាផ្ទៀងផ្ទាត់កអូកូចាកអូកូចាកូនចាម្ដងទៀតចាផ្ទៀងផ្ទាត់កអ៊ូកូចាកអ៊ូកូកូនចាម្ដងទៀតណាផ្ទៀងផ្ទាត់កអើកើចាកអើកើចានៅសល់មួយព្យាងទៀតចាចាម្ដងទៀតណាចាផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូកអឺគឺចាកអឺគឺអរគុណកូនកូននៅលើកូនកូនពេលនៅផ្ទះកូនកូនអានព្យាងបន្ថែមណាអានព្យាងក្នុងតារាងទី2បន្ថែមទៀតជាមួយនឹងប៉ាម៉ាក់ឬក៏បងប្អូនយើងអញ្ចឹងអ្នកគ្រូនាំកូនសម្រាប់បន្តិចណាចាដើម្បីបន្ធូរអារម្មណ៍ពីការរៀនសូត្ររបស់យើងអញ្ចឹងអ្នកគ្រូនឹងនាំកូនកូនចានាំកូនកូនលេងល្បែងណាដោយសារកាលពីថ្ងៃម្សិលមិញយើងបានច្រៀងចម្រៀងរួចហើយកូនណាចាអញ្ចឹងលេងល្បែងនេះគឺមានឈ្មោះថាភ្លៀងផ្គររន្ទះចាពេលដែលអ្នកគ្រូថាភ្លៀងកូនតែដៃអបអរណាគឺយើងសប្បាយណា
ពេលដែលអ្នកគ្រូថាខ្យល់គឺយើងធ្វើដៃឡើងលើហើយបក់ណាគឺខ្យល់ពេលដែលខ្យល់មកគឺឃើញមកឈើវារេរំតាមខ្យល់ណាពេលដែលអ្នកគ្រូថាផ្កកូនយកដៃចាខ្ទប់ត្រចៀករន្ទះកូនលើកដៃចាហើយបន្ទន់ជង្គង់ណាដៃកូនដាក់នៅលើក្បាលហើយបន្ទន់ជង្គង់ចាកូនស្ដាប់អ្នកគ្រូបញ្ជាក់ម្ដងទៀតពេលដែលអ្នកគ្រូថាខ្យល់កូនលើកដៃឡើងលើចាបក់ភ្លៀងចារន្ទះផ្កកូនយកដៃខ្ទប់ត្រចៀកណាឥឡូវកូនក្រោកឈរឡើងដើម្បីចូលរួមលេងល្បែងជាមួយអ្នកគ្រូអ្នកគ្រូរាប់ជូនចា1 2 3ផ្កខ្យល់រន្ទះភ្លៀងយេណាអរគុណកូនកូនដែលបានចូលរួមលេងល្បែងចាចាកូនគួយចុះចាអរគុណយ៉ាងយើងបានលេងល្បែងលេងល្បែងអ្វីមិញកូនលេងល្បែងភ្លៀងផ្ករន្ទះខ្យល់ណា